ព័ត៌មានបន្តលើកឡើងពីខេត្តកំពតក្នុងឱកាសចូលដោះស្រាយបញ្ហានិងសំណូមពររបស់ប្រជាពលរដ្ឋនៅស្រុកបន្ទាយមាសអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តកំពតបានបញ្ជាក់ចំហររបស់ខេត្តថាមិនមានការការពារឬក៏មិនគ្រប់គ្រងចំពោះប្រជាពលរដ្ឋណាម្នាក់ដែលបំពានទាំងបំពានយកដីរដ្ឋក៏ដូចជាបំពានយកដីរបស់អ្នកដទៃមកធ្វើជាកម្មសិទ្ធិរបស់ខ្លួននោះឡើយបើសិនជាយកដីអ្នកដទៃត្រូវប្រគល់ឲ្យម្ចាស់គេវិញហើយប
ពលរដ្ឋក្នុងស្រុកបន្ទាយមាសកាលពីម្សិលមិញអាយក៏បានមកធននិនអភិបាលខេត្តកំពតបានប្រាប់ទៅកាន់ប្រជាពលរដ្ឋថាការដោះស្រាយរាល់បណ្ដឹងនិងសំណុំពររបស់អាយក៏បានមានគោលដៅតែមួយគត់គឺរកភាពយុត្តិធម៌និងភាពត្រឹមត្រូវសម្រាប់ពលរដ្ឋឬជនណាដែលមិនបានប្រព្រឹត្តខុសតែប៉ុណ្ណោះហើយពលរដ្ឋឬបុគ្គលណាដែលចង់បានដីរបស់អ្នកដទៃឬទៅទន្ទ្រានយកដីរបស់រដ្ឋអាយក៏បានមិនគ្រប់គ្រងនោះឡើយហើយក៏មិនការពារទេ ពីព្រោះបច្ចុប្បន្នរដ្ឋាភិបាលបានផ្ដល់ឱកាសគ្រប់បែបយ៉ាងដល់ប្រជាពលរដ្ឋក្នុងការរកទទួលទាននិងបង្កើតមុខរបរជាច្រើនដែលស្របតាមផ្លូវច្បាប់ហើយក្នុងនាមពលរដ្ឋឬមនុស្សម្នាក់មិនគួរលុបលុនទៅលួចឬទៅដណ្ដើមយករបស់គេនោះទេយ៉ាងហោចណាស់ក្រុមបញ្ហាទាំងអស់ត្រូវមានការពិចារណាទាំងអស់គ្នាអ្នកចង់បានក៏ត្រូវគិតថាតើយើងចង់បាននោះវាទៅលើផ្លូវច្បាប់ដែរឬក៏អត់ ទៅដោយបនមកដោយបនដោយឬក៏អត់គឺក៏យើងចង់បានយករបស់គេបើយករបស់គេគឺមិនបានទេអ្នកយករបស់គេឲ្យគេវិញអ្នកលួចរបស់គេឲ្យគេវិញយកដីរត់ឲ្យរត់វិញបាទអានេះរឿងមានតែកន្លែងនឹងគឺជិតទធននៅកន្លែងហ្នឹងការចង់បានរបស់យើងគឺមានព្រំដែនមិនមែនការចង់បានរបស់យើងរហូតដល់បាត់បង់នៅការអៀនខ្វះដោយសារអាហាបីពេលនោះទេនេះខ្ញុំសូមចាត់បងប្អូនរបស់យើង ពេលខ្លះមិនមែនដើម្បីអាហារ3ពេលយើងបាត់បង់ការអៀនខ្វះបាត់បង់សតិសម្បជញ្ញៈជាមនុស្សបាត់បង់តម្លៃជនជាតិយើងដោយសារអាហារ3ពេលគឺមិនត្រូវឲ្យមានអាចខាតជាមួយនឹងក្រុមគ្រួសាររបស់យើងអ្វីដែលជាការចង់បាននូវភាពត្រឹមត្រូវគឺខ្ញុំត្រូវតការពារបងប្អូនយើងគ្រួសារយើងនិងផ្ដល់ឱកាសដល់បាននូវភាពយុត្តិធម៌ទាំងអស់នោះ ឯកឧត្តមបានបញ្ជាក់ថាពលរដ្ឋដែលថ្លៃថ្នូរជាពលរដ្ឋចេះគោរពច្បាប់ទំនៀមទម្លាប់ប្រពៃណីពិសេសចាស់ប្រតិចារនិងអាជ្ញាធរមូលដ្ឋានដែលជាអាណាព្យាបាលផ្ទាល់ស្អប់ខ្ពើមអំពើអយុត្តិធម៌នៅក្នុងសង្គមនិងចេះស្រឡាញ់យោគយល់អ្នករស់នៅភូមិផងរបស់ជាមួយគ្នា មកទល់ពេលនេះវេទិកាដោះស្រាយទំនាស់ក្រៅប្រព័ន្ធតុលាការរបស់អាយដមម៉ៅធនិនអភិបាលខេត្តកំពតមានប្រមាណជាង1000ករណីហើយដោយវេទិកានេះត្រូវបានធ្វើឡើងនៅសាលាខេត្តកំពតនៅតាមទីតាំងទំនាស់ជាក់ស្ដែងមួយចំនួននិងតាមបណ្ដាក្រុងស្រុកទាំង9ក្នុងខេត្ត